រវាងបុរីឡេនវ៉ាត្រា និងអតិថិជន ទទួលលទ្ធផលជាវិជ្ជមានក្រោយវប្បធម៌សន្ទនា និងបានឯកភាពគ្នាបន្តជំរុញពន្លឿនការងារដោះស្រាយមួយចំនួន។ ក្រុមការងារក្រសួងរៀបចំដែនដី នគរូបនីយកម្ម និងសំណង់ និងរដ្ឋបាលខេត្តកណ្ដាល បានបន្តដឹកនាំកិច្ចប្រជុំសម្រុះសម្រួល និងដោះស្រាយករណីទិញ ឬលក់ផ្ទះដីឡូតិ៍ គម្រោងបុរីឡេនវ៉ាត្រា និងអតិថិជន ដោយបានធ្វើការបន្តពិនិត្យលើសំណើសំណូមពររបស់តំណាងអតិថិជនគម្រោង 6A និងជ្រេ100 កាលពីថ្ងៃទី14 ខែវិច្ឆិកា ឆ្នាំ2025។ បើតាមក្រសួងរៀបចំដែនដីបានបញ្ជាក់ថា ជាលទ្ធផលកិច្ចប្រជុំបានប្រកាន់យកវប្បធម៌សន្ទនា និងបានពិគ្រោះគ្នាប្រកបដោយស្មារតីយោគយល់ ហើយបានឯកភាពគ្នាក្នុងការបន្តជំរុញការងារដោះស្រាយពន្លឿនការងារសាងសង់ផ្ទះ ការចាក់បំពេញដី និងហេដ្ឋារចនាសម្ព័ន្ធទ្រទ្រង់ចាំបាច់ និងអាទិភាពរបស់គម្រោង។ គួរបញ្ជាក់ថា គម្រោងផ្ទះនិងដីឡូតិ៍ឡេនវ៉ាត្រាជ្រេ100 និងគម្រោងផ្លូវជាតិលេខ 6A ដែលមានទីតាំងស្ថិតនៅភូមិជ្រៅ100 និងភូមិអន្លង់ស្លែង ឃុំសំបូរមាស ស្រុកមុខកំពូល ខេត្តកណ្ដាល។